ឯសាធុជនទាំងប្រុសស្រីក៏បីត្រង់ត្រាប់ស្ដាប់ទេសនាបើស្ដាប់បានហើយកើតបញ្ញារឿងរឹកជ្រះថ្លាភ្លឺក្នុងចិត្តចូលអ្នកសំរួមកុំនិយាយកុំអោយរាយមាយស្រួយគុណិតពិបាកត្រជាអ្នកនៅចិត្តគេស្ដាប់ធម៌ពេតកើតសៅមងបរួយស្រពន់ចុកដៃជើងគួរយើងថយក្រៅតម្រង់យើងកោតខ្លាចតរៀងទៅកុំអោយមងសៅដល់អ្នកស្ដាប់ស្ដាយអើយសែនស្ដាយស្ដាយជាតិកំណើតមិនគួរមកកើតអោយមានស្លាប់ស្មានថារស់នៅជាស្មានថារស់នៅលោកតោះតនេះសូមបញ្ចប់ប៉ុណ្ណេះឯងសូមអនុមោទនានេះខ្ញុំជួយជួយប្រវល់នេះមួយនេះទេប្រវល់ដងឡាយមួយនេះទេអរិសុជួយប្រវល់ឡាយមួយនេះទេប្របែមកនេះតិចមកណែកអត់ទេកណ្ដដាក់ចំនេះមកនឹងអត់ទេអត់ទេយនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈរតនតយស្សៈវន្ទាមិទូលព្រះបង្គំខ្ញុំបងម្ចាស់ភិក្ខុធម្មាលង្ការោសូមលើកហាត់ប្រណម្យកំបងអញ្ជលីនមស្ការក្រាបថ្វាយបង្គំចំពោះប្រជុំបីនៃព្រះរតនត្រ័យដោយសេចក្តីគោរពកោតក្រែងជ្រះថ្លាសពសពកាលមួយលើខ្ញុំបករណាសូមក្រាបថ្វាយបង្គំចំពោះព្រះអង្គគ្រូព្រះចៅអធិការវត្តគោបគោបធំមិនគោណែវត្តគោបនេះដោយសេចក្តីគោរពនិងព្រះថេរៈគ្រប់ព្រះអង្គដែលបានគង់ជាធិបតីក្នុងពិធីបុណ្យតេកេណានុបទានដែលបាននិមន្តពីបណ្ដាវត្តនិងបណ្ដារដ្ឋផ្សេងផ្សេងដោយសេចក្តីគោរពជ្រះថ្លាដល់ពងពោះអាត្មាភាពសូមចម្រើនពរញាតញោមញោមអាចារ្យញោមយាយញោមតាបាសកបាសិកាគ្រប់រូបមានទាំងខ្មែរមានទាំងលាវបងបានជុំគ្នាធ្វើបុណ្យតេកេណានុបទានដើម្បីនឹករលឹកដល់អ្នកបែកកាយរំលែកខណ្ឌទៅកាន់លោកខាងមុខបងហើយឃើញមានសាមគ្គីគ្នាជើញពីរដ្ឋអូក្លាហូម៉ាមកពី Washington State ហើយនឹង Texas ហើយនឹងរដ្ឋ California នៅថ្ងៃទី22មិថុនា2024អាត្មាមិនបានព្រៀងតាមនិមន្តមកទេម្សិលមិញលោកគ្រូចៅអធិការលោកដឹងដំណឹង
ហើយក៏ស្រ័យញោមមកពីអូក្លាហូម៉ាដែលញោមនៅឯស្រុកខ្មែរនោះក៏តែងតែមានសេចក្តីរាប់អានទៅបំពេញបុណ្យកុសលនៅឯវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ស្រុកពនិតព្រះខេត្តបន្ទាយមានជ័យក៏មានទៅជាបងញោមញោមខាងងួនលីននិងញោមលីនសពុតនឹងប៉ុន្តែឥឡូវគាត់ស្លាប់អស់ហើយក៏មកនេះឃើញកូនគាត់នៅនឹងដាឡាស់តិចសាសក៏មកចូលរួមហើយញាតិញោមច្រើនគ្នាដែលបាននឹកដល់គុណឧបការៈរបស់បុព្វការីជនដែលបានបែកកាយរំលីខណ្ឌទៅកាន់លោកខាងមុខសម្រាប់ធម្មទានរសៀលនេះខ្ញុំកណ្ដាអាត្មាសូមឱកាសពីព្រះអង្គគ្រូគ្រប់អង្គហើយនឹងញាតិញោមគ្រប់រូបមិនបានសម្ដែងច្រើនទេយោងតាមឱកាសពេលវេលាចូលរួមធម្មមីកថាធម្មទានដោយការអនុញ្ញាតអនុគ្រោះពីព្រះអង្គគ្រូធំអាត្មាក៏លើកទី1ដែរដែលបាននិមន្តមកកាន់វត្តយើងនេះនិមន្តមកអាមេរិកនឹង6លើកហើយបងប៉ុន្តែអត់ដឹងថាមានវត្តកោបនៅកន្លែងនេះនៅថ្ងៃហើយនៅឯស្រុកខ្មែរហ្នឹងក៏ឈ្មោះដូចគ្នានៅអាមេរិកនឹងចាន់ស៊ីសទ្ធាវៈកោបធំនៅថ្ងៃហើយតែឈ្មោះដូចគ្នាហើយគ្រប់ទីកន្លែងដែលមានវត្តដែលពុទ្ធបរិស័ទពីខាងស្រុកកំណើតខាងកោបខាងអីមកហ្នឹងក៏រៀបចំឈ្មោះនឹងក៏ដូចដូចគ្នាមិនច្រឡំគេទេវត្តយើងនេះអញ្ចឹងតាមកម្មវិធីបុណ្យគឺតេខេណានុបទានបងតេខេណានុបទាននេះគឺជាភាសាបាលីហើយតាមសេចក្តីប្រែជាខ្មែរយើងនឹងគឺយើងរហូតដល់យើងគិតថាភាសានឹងជាភាសារបស់យើងទៅហើយហ្នឹងហើយគ្រប់កម្មវិធីឲ្យតែអ្នកស្លាប់រួចហើយមាន7ថ្ងៃមាន100ថ្ងៃមានខួប1ឆ្នាំហ្នឹងគឺយើងច្រើនដាក់តេខេណានុបទានបន់តេខេណានុបទានហើយតែគេដាក់ថា7ថ្ងៃដាក់ខួបគម្រប់100ថ្ងៃឬក៏1ឆ្នាំហ្នឹងក្រាន់តែដាក់ឲ្យដឹងថាអ្នកស្លាប់នឹងស្លាប់បាន7ថ្ងៃស្លាប់បាន100ថ្ងៃឬក៏ខួបគម្រប់1ឆ្នាំរហូតដល់ប្រមាណឆ្នាំតាមដែលម្ចាស់កម្មវិធីនឹងបានកំណត់ដើម្បីស្រួលចំណាំស្រួលចាំតែ7ថ្ងៃក្តី100ថ្ងៃក្តីខួប1ឆ្នាំ2ឆ្នាំឬក៏10ឆ្នាំអីក្តីគឺតេខេណានុបទាននឹងឯងហ៎អញ្ចឹងហើយបាននិយមហើយបុណ្យតេខេណានុបទាននេះគឺមានតែក្នុងព្រះពុទ្ធសាសនាទេហ្នឹងហើយសាសនាដទៃក៏អត់មានពិធីតេខេណានុបទានដូចព្រះពុទ្ធសាសនាយើងហ្នឹងហើយអញ្ចឹងហើយបានក្លាយទៅជាបុណ្យ
ប្រពៃណីជាតិប្រពៃណីក្នុងពុទ្ធសាសនាហើយសម្រាប់ខ្មែរយើងនឹងក៏បានរៀបចំរហូតដល់មានពិធីកាន់បិណ្ឌភ្ជុំបិណ្ឌទាំងអស់នេះក៏ក្នុងនៃតក្កិណានុប្បទាននឹងឯងក៏មានន័យថាជាទានដែលបុគ្គលជឿនៅកម្មនិងផលហើយធ្វើឧទ្ទិសទៅបាទនឹងតក្កិណានុប្បទាននៃក្នុងខ្លឹមសារនឹងមានន័យថាអញ្ចឹងនឹងទានដែលបុគ្គលជឿនៅកម្មនិងផលហើយធ្វើឧទ្ទិសទៅហេតុអីបានមានខ្លឹមសារបែបនេះដោយសារការធ្វើរបស់យើងនឹងអ្នកនៅរស់នឹងជាកូនជាចៅជាញាតិនឹងគិតថាអ្នកស្លាប់ទៅមានកម្មជារបស់ខ្លួនមែនទេមែនទេញាតិយើងមានកម្មជារបស់ខ្លួនហើយកម្មនឹងវាមាន2មានកុសលកម្ម1អកុសលកម្ម1បើជាកុសលកម្មនាំឲ្យអ្នកស្លាប់នឹងបានទៅកាន់សុគតិភពមានមនុស្សហើយនឹងស្ថានសួគ៌ទាំង6ជាន់មានចាតុមហារាជិកាតាវតឹងសាយាមេតុសិតានិមានអរតីបរៈនិមិត្តសាវតីនឹងតែបើអកុសលកម្មរមែងញ៉ាំងនៅវិបាកជាផលដែលឆ្អិននឹងនាំឲ្យអ្នកប្រព្រឹត្តនឹងឯងទៅកាន់ទុគតិទុគតិភពភពដែលពោពេញដោយសេចក្តីទុក្ខមាននរោចប្រែតអសុរកាយសត្វអេរិឆានហ្នឹងហើយនេះគឺជាសត្វដែលកើតនៅក្នុងភពដែលទទួលនៅសេចក្តីទុក្ខអញ្ចឹងបានក្នុងន័យតក្កិណានុប្បទានហ្នឹងគឺថាអ្នកនៅរស់ហ្នឹងរបៀបដូចថាយើងជួយដល់អ្នកស្លាប់ហ្នឹងមិនដឹងថាមានវិធីអីក្រៅពីបុណ្យតក្កិណានុប្បទានហ្នឹងទេបើយើងបាយត្រឹមតែនៅរស់ដូចឃ្លាតពីស្រុកមកនៅអាមេរិកឪពុកម្ដាយឧទាហរណ៍ថានៅស្រុកខ្មែរឬក៏ញាតិឬក៏អ្នកណាដែលយើងចង់ជួយនឹងយើងអាចដឹងសុខទុក្ខតាមរយៈបច្ចុប្បន្នយើងដឹងហើយមានវីដេអូខលអីតាម Skype តាមបណ្ដាញសង្គម Facebook អីហ្នឹងហើយហើយអាចផ្ដល់លុយកាក់អីផ្ញើតាម Western Union មានលេខកូដដូចជា10ផ្ទង់ហ្នឹង MoneyGram ហ្នឹងក៏មានលេខកូដដែរ8ផ្ទង់ហើយយើងអាចដឹងសុខទុក្ខហើយយើងផ្ញើទៅដល់មិនដល់យើងដឹងអាហ្នឹងសម្រាប់អ្នកនៅរស់ចូលសម្រាប់អ្នកបែកកាយរំលាយខន្ធដូចជាម្ដាយយើងឪពុកយើងបងយើងប្អូនយើងដែលស្លាប់ទៅហើយនេះហ្នឹងហើយតើយើងសួរសុខទុក្ខយ៉ាងម៉េចណាតើយើងមានដឹងថាអ្នកស្លាប់ទៅហ្នឹងគាត់ទៅណាអត់ញាតិញោមមានដឹងណាដឹងថាអ្នកស្លាប់ទៅជាឪពុកម្ដាយជាញាតិហ្នឹងគាត់នៅឋានណាជាមនុស្សឬទេវតាមានទទួលដំណឹងពិភពមួយទៀតអត់ថាអត់ទេអញ្ចឹងកន្លែងហ្នឹងដែលយើងត្រូវធ្វើតក្កិណានុប្បទានហ្នឹងក្រៃលោកឪពុកម្ដាយយើងញាតិរបស់យើងបែកកាយ
រំលេខណ្ឌទៅកាន់លោកខាងមុខនឹងផ្លាត់កតិទៅកាន់ទីទៀបរៀបស្មើនឹងឯតុកតិទីទៀបរៀបស្មើនឹងគឺបានបុណ្យដែលយើងបានធ្វើនេះទានដែលយើងបានធ្វើនឹងដែលយើងឧទ្ទិសទៅនឹងគឺតែជួយយឹតយោងពពួកញាតិនឹងឲ្យបានទៅកាន់សុគតិភពវិញបើប៉ុន្តែការផ្ញើទាននឹងក៏ក្នុងគម្ពីរពុទ្ធសាសនាក៏បានបញ្យល់ដែរត្រូវតែធ្វើប្រកបដោយអង្គ3បើអង្គ3វាដូចតែលេខកូដដែលយើងផ្ញើលុយទៅស្រុកខ្មែរអញ្ចឹងណាខ្វះតែមួយលេខក៏មិនបានដល់ដែរបើកអត់បានទេអញ្ចឹងការដែលយើងធ្វើតក្កណានុប្រទាននឹងក៏ត្រូវប្រកបដោយអង្គ3នឹងហើយខ្វះណាមួយក៏អត់បានដូចគ្នាបើគឺថាអង្គទី1ពុទ្ធបរិស័ទត្រូវធ្វើចំពោះបុគ្គលអ្នកមានសីលអញ្ចឹងហើយបានថ្ងៃនេះថ្ងៃស្អែកនោះគឺលោកគ្រូធំបានរដ្ឋនីអង្គគ្រូគ្រប់អង្គនិមន្តមកពីបណ្ដាវត្តនានាមកទទួលនៅផតឃើញទេផតនឹងទទួលនៅជើងហាន់អញ្ចឹងអង្គទី1នៃតក្កណានុប្រទានគឺត្រូវធ្វើទាននឹងចំពោះបុគ្គលអ្នកមានសិលហើយសម្រាប់ពុទ្ធសាសនិកពុទ្ធសាសនិកាយើងនឹងគឺថាកំណត់យកព្រះសង្ឃនឹងហើយមែនទេនៅក្នុងគម្ពីរធម៌អានឹងគឺមិនចំពោះតែព្រះសង្ឃទេឲ្យតែអ្នកមានសិលបើជាកុហកជាយាយជាតាក៏ដោយណាយើងអាចធ្វើទៀនហើយឧទ្ទិសបានដូចគ្នាប៉ុន្តែព្រះសង្ឃនេះគឺជាស្រែបុណ្យដែលពុទ្ធសាសនិកពុទ្ធសាសនិកាទូទៅនឹងតែងតែធ្វើបុណ្យនិងឧទ្ទិសចំពោះសង្ឃឧទ្ទិសចំពោះអ្នកមានសិលហើយក៏ជាព្រះរតនត្រ័យក្នុងបណ្ដារតនត្រ័យទាំង3ហ្នឹងគឺព្រះសង្ឃហ្នឹងជារតនៈមួយដែលរោគរតនៈឯណាឲ្យមកបដូចនឹងសង្ខរតនៈហ្នឹងអត់បានណាយ៉ាងកេញជារតនាំងលោកេវិជតិវិវិធាំងបុត្ររតនាំងសង្ខសមាំងណដ្ឋេតាស្មាសោថេភវន្តមេឬភវន្តទេហ្នឹងរតនៈឯណាមួយនៅក្នុងលោកនេះមានច្រើនបែបច្រើនយ៉ាងតែរតនៈទាំងនោះពុំស្មើនឹងព្រះសង្ឃរតនៈឡើយតែយើងរាប់ពីពុទ្ធពធឲ្យព្រះសង្ឃហ្នឹងហើយប្រហែលដូច្នោះសូមសិរីសួស្តីទាំងឡាយកើតមានដល់អ្នកឬបើយើងដាក់មេទៅខ្ញុំហ្នឹងហើយអញ្ចឹងហើយបានអង្គទី1នៃតក្កណានុប្រទានហ្នឹងគឺចាំបាច់យកអ្នកមានសិលហ្នឹងជាទូអង្គសំខាន់មែនទែនហ្នឹងហើយទី2ឧទ្ទិសបងហ្នឹងហើយដែលយើងតែងលោកអាចារ្យនាំថានឹងទាំងវោញាតៃនាងហោតុសុខិតាហោន្តុញាតយោរិទាននេះជួកើតមានតែញាតរបស់ខ្ញុំឬក៏ពុករបស់ខ្ញុំម្ដាយរបស់ខ្ញុំប្អូនរបស់ខ្ញុំបងរបស់ខ្ញុំសូមឲ្យពុកម្ដាយបងប្អូនញាតបានដល់នៅសេចក្តីសុខចោះហើយបើអ្នកស្លាប់នឹងបានជាផ្លាត់កតិទៅកាន់ទីទៀបមិនរិតស្មើមែនក៏ដឹងក៏លឺហើយក៏អនុមោទនីអានេះអង្គទី3គឺជាភារកិច្ចរបស់អ្នក
ដែលបានបែកកាយរំលាយខន្ធទៅហើយប៉ុន្តែអង្គទី1និងអង្គទី2គឺសម្រាប់អ្នកនៅរស់នេះដែលជាកតបកិច្ចដ៏សំខាន់ណាស់ណាដូចទៅក៏សម្រាប់បាននឹងគឺក្នុងពិធីបុណ្យតក្កណានុប្រទាននឹងគឺសំខាន់នឹងអង្គនៃតក្កណានុប្រទានទាំង3ដែលញាតិញោមប្រុសស្រីត្រូវយល់ដឹងហើយត្រូវគោរពធ្វើតាមហើយដល់យើងធ្វើតាមអ្វីដែលយើងទទួលបានដែលយើងសិក្សាពីការណែនាំបង្ហាត់បង្រៀនពីព្រះសម្មាសម្ពុទ្ធទៅយើងអត់សន្តិសង្ស័យអីពពោះញាតិញោមខ្លះក៏ថាអីទៅបន់អស់ទាំងប៉ុនទាំងម៉ឺនបងញោមខ្លះជិះយន្តហោះទៅធ្វើតក្កណានុប្រទានខួប10ឆ្នាំ20ឆ្នាំជូនពុកម្ដាយឬក៏អ្នកស្លាប់ក្នុងរបបវាលពិឃាតអីហ្នឹងក៏មានសួរលោកដែរថាកណាធ្វើនឹងដល់អត់ដល់ញាតិអត់លោកក៏មិនដឹងថាដល់ប៉ុន្តែអាចនិយាយបានថាកុំឲ្យសង្ស័យខ្លួនឯងសង្ស័យក្នុងការធ្វើបុណ្យពីព្រោះអ្នកស្លាប់ទៅនឹងមិនប្រកាសថាត្រូវទៅកើតប្រែតអីទាំងអស់គ្នាណាព្រោះអ្នកដែលស្លាប់នឹងអ្នកខ្លះក៏គាត់ធ្វើបុណ្យច្រើនអញ្ចឹងហ្នឹងហើយអញ្ចឹងដែលយើងធ្វើតក្កណានុប្រទានគឺសម្រាប់អ្នកដែលបែកកាយរំលាយខន្ធទៅនឹងគាត់ផ្លាត់កតិទៅកាន់ទីទៀតរៀបស្មើប៉ុន្តែសំខាន់ដែលដេញដោលសួរថាដល់មិនដល់ហ្នឹងសំខាន់យើងអ្នកធ្វើហ្នឹងតើដឹងថាយើងធ្វើត្រូវឬអត់កន្លែងហ្នឹងសំខាន់ត្រង់ដល់មិនដល់អាហ្នឹងវាអាស្រ័យលើអ្នកស្លាប់ផងហើយអាស្រ័យលើអ្នកនៅរស់ធ្វើផងប៉ុន្តែសំខាន់ញាតិដែលនៅរស់ហ្នឹងថាតើធ្វើត្រូវតាមអង្គនៃតក្កណានុប្រទាននឹងអត់ហើយបើត្រូវតាមអង្គនៃតក្កណានុប្រទានហើយអត់មានអីត្រូវសង្ស័យទេហ្នឹងហើយគេថាសូមឲ្យញាតិញោមបានយល់កន្លែងហ្នឹងហើយក្នុងខ្លឹមសារច្រើនណាស់ដែលយើងមើលក្នុងគម្ពីរបេតវត្ថុដែលតាក់ទងនឹងប្រែតហើយនឹងគម្ពីរនានាដែលអ្នកប្រាជ្ញបានចងក្រងមានបរមត្ថជោតិកៈជាដើមហ្នឹងក៏បានពន្យល់ខៃនៃសេចក្តីដែលតាក់ទងនឹងអ្នកស្លាប់ហើយត្រូវទទួលក្នុងកំណើតប្រភេទសត្វណាដែលទទួលហើយប្រភេទសត្វណាដែលមិនបានទទួលក្នុងសេចក្តីនេះអាត្មាភាពនឹកឃើញដល់ពុទ្ធេរៈ2អង្គដែលលោកចម្រើនប្រកម្មឋានហ្នឹងហើយនៅនឹងមាត់ស្ទឹងកុំគៀហ្នឹងក៏មានស្ត្រីម្នាក់ដែលគាត់នៅរស់ហើយគាត់បានប្រព្រឹត្តនៅបាបកម្មជេរប្រដាសាអ្នកធ្វើបុណ្យហ្នឹងហើយហើយអ្នកធ្វើបុណ្យហ្នឹងមិនជាអ្នកណាទេគឺកូនខ្លួនឯងហ្នឹងមានអញ្ចឹងដែរណាហ្នឹងហើយហើយក្រោយពីបាបកម្មដែលបានធ្វើក្នុងអត្តភាពជាមនុស្សដាក់ប្រដាសាកូនជេរបចោលរៀលដាលដល់លោកតបិនបាទអីហ្នឹងក៏ហ៊ានហៅលោកដល់ហ៊ានហៅលោកសត្វតែអត្តងោលអីហោហែណាដោយមិនបានគោរពមិនបានមិនមានសេចក្តីជ្រះថ្លាហ្នឹងបាបកម្មដែលខ្លួនបាន
ធ្វើការនៅរស់ហ្នឹងនាំឲ្យស្លាប់ទៅទទួលនៅសេចក្តីទុក្ខក្នុងអបាយភូមិហើយមកទៅត្រឹមកំណើតប្រែតក៏កំណើតប្រែតហ្នឹងក៏ដោយអំណាចបាបកម្មហ្នឹងក៏ប្រែតហ្នឹងអត់មានទឹកបរិភោគទេបាទតែសាដាក់ប្រដាសាកូនថាទៀនតែកូនឯងធ្វើនឹងសូមឲ្យបានផលមកជាឈាមណាហើយដល់ពេលបដិសន្ធិក្នុងកំណើតប្រែតនឹងគឺនៅក្បែរនឹងមាត់ស្ទឹងនឹងឲ្យរត់ទឹកបរិភពអត់បានព្រោះតែយកដៃទៅកំបងទឹកទឹកនឹងប្រែទៅជាឈាមដោយសារបាបកម្មអញ្ចឹងញាតិញោមកុំឆ្ងល់ថាម៉េចក៏នៅទៅជាឈាមអានឹងសិតតែបាបតែត្រូវឲ្យផលមើលសัตว์ដេរិឆានដូចគោក្របីអីមិនក៏មិនយើងកុំទៅឆ្ងល់ថាមិនក៏មិនបរិភោគបាយទឹកអីដូចមនុស្សមិនបរិភោគភីសាហាំបឺហ្គឺអីដូចយើងយ៉ាងហ្នឹងវាស្រ័យកម្មចាត់ចែងហ្នឹងហើយបានតែស្មៅបានតែស្អីស្អីចឹងទៅអញ្ចឹងប្រែតហ្នឹងក៏អញ្ចឹងគឺមានអាហារដែលត្រូវទទួលដែលជាអកុសលវិបាកគឺជាផលដែលឆ្អិននៃអកុសលកម្មដែលបានធ្វើហើយហ្នឹងហើយដល់ផឹកអត់បានទៅក៏លេចមើលទៅក៏ឃើញព្រះសង្ឃ2អង្គទេរៈ2អង្គហ្នឹងតែក៏រត់ទៅទៅហេបទៅហបអីស្រែកពីចម្ងាយថាលោកម្ចាស់លោកម្ចាស់ជួយកណាផងលោកទេជួយអីចេះស្មានថាមនុស្សដែលជួយអីថាកណាសុំទឹកផឹកផងព្រោះរត់ទឹកផឹកអត់បានលោកថាញោមទឹកស្ទឹងនេះមិនមែនជាកម្មសិទ្ធិរបស់អាត្មាតែម្ដងឯងឬពីរអង្គនឹងទេជាជារបស់សាធារណៈអ្នកណាផឹកក៏បានមិនក៏មិនផឹកទៅចាំបាច់សុំអាត្មាទៅអីបានប្រាប់នឹងថាលោកម្ចាស់កណាផឹកទឹកអត់បានទេទឹកនឹងផឹកអត់បានអមិចបានមិនបានថាកំបងទៅទឹកនឹងវាប្រែទៅជាឈាមវាឆ្អាបទៅហឹងពេញទៅស្ទឹងហ្នឹងអញ្ចឹងបានលោកថាអញ្ចឹងញោមប្រែតថាហ្នឹងហើយកណាជាប្រែតអញ្ចឹងបានលោកសួរថាមានចាំបានទេកាលនៅជាមនុស្សធ្វើអីបានស្លាប់មកកើតជាប្រែតបានរៀបរាប់ដូចថ្មលើកឡើងខាងដើមអញ្ចឹងដោយសារបន្ទោសសារាយជាមួយអ្នកធ្វើបុណ្យមានកូនខ្លួនឯងហ្នឹងហើយកូនងាប់ទៅឋានសួគ៌ទៅឯងជាម្ដាយដែលជាកូនតែកូនធ្វើបុណ្យហ្នឹងដល់មកកើតជាប្រែតហ្នឹងមកអញ្ចឹងមកឥឡូវមិនអីទេញោមមិនអីទេបានមួយអង្គនោះយកវត្ថុទៅដងទឹកយកមកប្រគេនមួយអង្គទៀតនេះចង់លើកជាឧទាហរណ៍ឲ្យឃើញថាអង្គនៃតេកណានុបទានហ្នឹងវាមានរបៀបអញ្ចឹងយកទឹកមកតលមកកេនលោកមួយអង្គទៀតលោកហ្នឹងលោកដូចគ្នាហ្នឹងព្រោះនៅក្នុងពធហ្នឹងបានបញ្ជាក់ឲ្យអ្នកដែលមិនធ្លាប់ជាឪយើងមិនធ្លាប់ជាម្ដាស់យើងមិនធ្លាប់ជាបងប្រុសមិនធ្លាប់ជាបងស្រីមិនធ្លាប់ជាញាតិរបស់យើងក្នុងសង្សារវណ្ណអត់មានទេអញ្ចឹងលោកកាត់ទុកថាញោមហ្នឹងក៏ធ្លាប់ជាញាតិរបស់លោកហ្នឹងណាធ្លាប់ជាម្ដាយលោកធ្លាប់ជាបងស្រីលោកអីអញ្ចឹងលោកដងទឹកមកប្រកេនមួយអង្គទៀតអាប្រកេនហ្នឹងប្រកេនមួយអង្គទៀតដែលលោកជាអ្នកមានសិលហ្នឹងជាអង្គទី1ដែលថ្មលើកខាងដើមហ្នឹងជាអង្គទី1នៃតេកណានុបទានដល់អង្គទី2លោកអ្នកប្រកេនលោកឧទ្ទិស
ឥទាំងវោញាតៃណាងហោតុសុខិតាហោតុញាតយោរីទាននេះចូលកើតមានដល់ញាតរបស់ខ្ញុំសូមញាតរបស់ខ្ញុំបានដល់នៅសេចក្តីសុខចុះប្រែតដែលនៅក្បែរនឹងលើកដៃឡើងលើថាសាធុសាធុសាធុក៏រួចខ្លួនពីកំណើតប្រែតមួយរំពេចនោះទៅនេះជាអង្គទី3បងចឹងហើយបានក្នុងនៃតក្កណានុបទានដែលមានន័យថាទានដែលបុគ្គលជឿនៅកម្មនិងផលហើយធ្វើទឹះទៅនឹងគឺប្រកបដោយអង្គ4ហើយអ្នកនៅរស់នឹងគឺសត្វតែជាអ្នកដែលជឿកម្មផលដែរវាព្រោះនៅក្នុងសទ្ធាទាំង4ហ្នឹងទី1កម្មសទ្ធាជឿថាមានកម្មមានអំពើដែលយើងធ្វើអាក្រក់ល្អគឺវាបានអាក្រក់ល្អជាផលនៃវិបកសទ្ធាទី2គឺជឿថាមានផលនៃអំពើបុណ្យអំពើបាបហើយទី3កម្មសកតាសទ្ធាជឿថាសត្វលោកតែងប្រព្រឹត្តទៅតាមកម្មដល់ទី4តថាគតពោធិសទ្ធាជឿថាមានពុទ្ធត្រាស់ដឹងមែនបាទណាជឿបែបនេះបានយើងអាចធ្វើបន្តកណានុបទានបានចឹងតន់ឯងខ្ញុំស្ដែងពីពាក្យថាតកណានុបទានហើយមានអង្គ4អង្គ3ដូចបានរៀបរាប់មកខាងដើមនេះហើយខ្ញុំប្រកាសណាថ្មភាពសូមចូលរួមធម្មទានត្រឹមតែប៉ុណ្ណេះដោយសារយោងតាមពេលវេលាយ៉ាងទីបុណ្យកុសលដែលកើតពីធម្មទានក្នុងពិធីបុណ្យតកណានុបទានទៅដល់ពុព្វការីជនទាំងព្រះសង្ឃដែលបានអនិច្ចធម្មកន្លងទៅហើយទាំងមាតាបិតាជាដូនជីតាគ្រប់ជំនាន់ដែលមានឧបការៈគុណចំពោះយើងនេះកុំបានអ្នកជំនាន់មុនក៏យើងមិនមានថ្ងៃនេះដែលយើងមានថ្ងៃនេះក៏អាស្រ័យពុកម្ដាយជាដូនជីតាហើយអ្នកខ្លះនឹងក៏ដោយសារទៅស្រឡាញ់យើងជាកូនជាចៅនឹងក៏ខំចិញ្ចឹមមិនទាំងគិតពិបាកបន់អីទៅទៀតក៏មានណានឹងឲ្យសុខចិត្តរហូតដល់គាត់ធ្លាក់នរកកើតជាប្រែតអីដោយសារតែយើងជាកូនជាចៅហើយពុកម្ដាយខ្លះដូចនៅស្រុកខ្មែរយើងកាប់កោះរាស់ដីរោគទៅពេលវេលាធ្វើបន់ធ្វើកុសលអត់បានតែកូនធំឡើងពេញវ័យមានគ្រួសារមានមុខរបរត្រឹមត្រូវខ្លួនគាត់ឈឺចាស់ជរាហើយក៏ស្លាប់ទៅអញ្ចឹងកូនក៏ជួយមិនរួចអញ្ចឹងក៏មានច្រើនណាស់នៅស្រុកយើងហើយអញ្ចឹងទេបុណ្យកុសលដែលយើងជាកូនជាចៅដែលនៅរស់ថ្ងៃនេះសូមឧទ្ទិសដល់អ្នកទាំងអស់នោះសូមឲ្យអ្នកទាំងអស់នោះអញ្ជើញមកទទួលនៅអត្ថធម្មនិញ្ញផលដែលកូនចៅបានធ្វើក្នុងថ្ងៃនេះហើយសូមឲ្យអ្នកទាំងអស់នោះបានរួចផុតចាកទុក្ខកុំបីឃ្លៀងឃ្លាតខ្លាចជាបការៈដតីឡើយហើយម្យ៉ាងវិញទៀតប្រគេនបុណ្យដល់លោកគ្រូធំព្រះអង្គគ្រូគ្រប់ព្រះអង្គដែលបានគង់ជាអធិបតីក្នុងកិច្ចធម្មទានរសៀលនេះជូនបណ្ដាញាតិញោមប្រុសស្រីទាំងអស់សូមបានបុណ្យស្មើស្មើគ្នានិងបានជាបច្ច័យនៃការរួចផុតចាកទុក្ខកុំបីឃ្លៀងឃ្លាតខ្លាចជាបការៈដតីឡើយសូមអនុមោទនាអធុសាធុអតតនេះក៏ពវរណានៅបច្ច័យទាំងឡាយ4សូមពវរណានៅបច្ច័យទាំងឡាយ4
ពុទ្ធបរិស័ទដែលបានពុទ្ធបរិស័ទដែលបានរួបរមប្រគិនធម្មកថាទេសនាឲ្យលើចប់ហើយចំនួនបច្ច័យទាំងអស់បាន368ថាសូមអនុមោទនាចេវរបច្ច័យនេះគឺនិធោដប្រគិនដល់ប្រសំចេវរបច្ច័យបណ្ណបាតបច្ច័យសេនាសនៈបច្ច័យគិលានភេសជ្ជៈបច្ច័យសូមអនុមោទនាអត់ដាក់មកដាក់ណាតើគេទៅគេទៅអាអានេះអានេះហើយលោកដល់ពេលណានេះគេថាអានេះអានេះមិនឲ្យលោកដល់អានេះឲ្យលោកដល់ពេលណាសាមន្តោសាព្រះវេទសាពមង្គលមង្គលទាំងពួងចូលមានដល់អ្នករាខន្ធសាពទេវតាសុំទេវតាទាំងអស់បីបាច់ថែរក្សានៅអ្នកសាពពុទ្ធានុភាវេនៈដោយអានុភាពនៃប្រពុតជាម្ចាស់រាល់ព្រះអង្គសពធម្មានុភាវេនៈដោយអានុភាពនៃប្រធោទាំងពួងសពសង្ឃានុភាវេនៈដោយអនុភាពនៃព្រះសង្ឃទំពួងសទាសោថៃភវន្តទេសួស្ដីទាំងឡាយចូលមានដល់អ្នកឲ្យបានសពកាលសពវេលាតាទុពុទ្ធេយងកាលិតោតុពុទ្ធោធម្មតុកំមនំធម្មេយងកាលិតោសុសោធម្មោអមតុតੰមមង្សង្ឃេយងកាលិតោសោសោអង្ខមតុតੰមមង្ជុណជុនផលចំពោះទៅដល់